ទី 1 គឺយើងចុច lock បាទ ទី 2 គឺយើងចុច ខាងលើនេះឲ្យជាប់ទៅ ឃើញ ហ៎ អែម ហ៎ អែម ហ៎ ឡានណា ធ្វើ បាន អញ្ចឹង Thank you.
បាទសូមធ្វើការណែនាំការដេកបញ្ឆេះរថយន្ត Mazda BT-50 សេរីឆ្នាំ2022ដោយគូនសៅបាទដេកបញ្ឆេះពីចម្ងាយទី1គឺយើងចុច lock បាទទី2គឺយើងចុចខាងលើនេះឲ្យជាប់ទៅទៅញ៉ែអែមហ៎អែមហ៎ឡានណាធ្វើបានទៅហើយដល់ពេលយើងចង់ពលត់វិញយើងចុច unlock មកវានឹងអត់ដែរបាទគាត់ហ្នឹងហើយអានេះពណ៌សអូនហើយអានេះនេះពណ៌សអានេះថាអត់មើលពណ៌ការ៉េឥឡូវនេះពណ៌ការ៉េតែពណ៌ការ៉េមើលទៅវាស្អាតតែដំបូងហ្នឹងពណ៌សគេនិយមវាហ្នឹងពណ៌ផ្លែកពីគេប៉ុន្តែពេលដែលយើងប្រើប្រាស់យូរទៅប្រហែលថាយើងចង់លក់ចង់អីពណ៌នេះប្រហែលជាគេឲ្យយើងខាត់ច្រើនឬក៏អត់ទៅហូរម៉ួយបានទេមានតែពណ៌សវាពេញនិយមពណ៌ក្រេវាមានយ៉ាងដែរតែគាត់ថាពណ៌សទៅស្អាតក្រេអានោះសតែសមើលទៅឆ្លោះចាំងហ្មងយ៉ាងបាច់មើលពណ៌ឲ្យផ្សេងទេមើលតែពណ៌ហ្នឹងបណ្ដោយទៅកុំឲ្យបាក់អូឡានច្រើនឡានមួយណា CX5CX3 CX5 CX3 ចង់បានរមានគ្រឿងក៏បានវេ